នឹងលើកយកនៅមង្គលទី 61 ដែលព្រះតាមានវិភាកអង្គសំដែងថាសេចក្តីព្យាយាមដុតនៅបាបធោជាមង្គលដកដំនឹងបាបនឹងថាម៉េចខ្ញុំគឺថាអំពើអាក្រក់អញ្ចឹងធោអាក្រក់អាក្រក់នឹងបានដកដល់ខ្លះទី 1 លមុខលប់លន់ចំណែនឈ្នានីសជាបាតអាឃាតចងគំនុំនឹងសង្កត់តែជាធោអកុសល ដែលជាអំពើនៃអំពើបាបហើយថាបាបធោដូច្នេះយើងក៏បីដឹងកាលណាបើយើងមានភាពលំមុខលប់លន់មានភាពចំណែនឈ្នានីសចងគំនុំគុំគួនអាឃាតអ្នកដតីហ្នឹងគឺវាចាត់ចូលនៅក្នុងអកុសលធោណាអកុសលធោហ្នឹងឯងមិនបានធ្វើឲ្យយើងរីកចម្រើនមិនបានឲ្យយើងបាននៅសេចក្តីសុខទេនឹងមួយថ្ងៃមួយថ្ងៃយើងឡើងតែចាប់ទោសអស់ដំណើរគិតតែចង់សម្លាប់គេចង់តែបៀតបៀនគេកំណត់មិនល្អ កិត្តិចេះមួយចុះពីរចឹងទៅវាជាផ្នែកផ្លូវចិត្តរបស់យើងនឹងវាថាបើយើងនិយាយទៅវាដូចជាសម្រាមណាវានៅក្នុងចិត្តរបស់យើងណាហើយនៅវានៅក្នុងសម្រាមដោយសារអកុសលធម៌នោះវាវាវាយលុកយើងដូច្នេះហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យយើងនឹងព្យាយាមបើកុសលធម៌ណាដែលមិនទាន់កើតឡើងក៏បីព្យាយាមកុសលធម៌នោះឲ្យកើតឡើងអកុសលធម៌ណាដែលវា រៀបនឹងកើតឡើងយើងក៏បីព្យាយាមលះបង់វានឹងបើវាលោកលោកលន់បើវាព្យាបាទវាមានកំណត់ចំណែនឈ្នានីសយើងត្រូវរៀនកាត់វាមិនមែនថាបាននឹងអស់ទេយើងជាបុត្រជននរណាក៏ជួបដែរថាគុំអួតថាខ្ញុំនឹងមិនចេះចំណែនខ្ញុំនឹងមិនចេះមានធម៌ទាំងអស់នេះអត់ទេប៉ុន្តែអ្វីដែលសំខាន់គឺពុទ្ធព្រះអង្គប្រើពាក្យមួយថាត្រូវព្យាយាម ដុតនៅបាបធោដុតនៅអកុសលធោដែលមាននៅក្នុងចិត្តសន្តាននឹងឲ្យអស់ទៅកាលណាបើយើងបានដុតនៅអកុសលធោនោះចិត្តយើងក៏សប្បាយរីករាយក្នុងការរស់នៅរួមនៅទីណាក៏ដោយញាតិញោមគឺសប្បាយរហូតជាមនុស្សមិនមានភាពហៅថាអកុសលធោវាយលុកនោះគឺចិត្តរបស់ខ្លួននឹងសប្បាយរីករាយចេញពីក្នុងចិត្តមកឲ្យតែបុគ្គលព្យាយាមលះបង់នៅនឹងអកុសលធោដុតកម្លោចនៅអកុសលធោនឹង ដែលមានចិត្តនឹកចិត្តសន្តាននឹងឲ្យបានរឿយរឿយជាប្រចាំទៅនឹងញាតិញោមសម្រាក់នឹងក៏សុខនឹងងើបឡើងក៏សុខនឹងទៅទីណាក៏សុខដោយសារវាអត់សបោរឿងឃើញទេវាអត់សបោរឿងទេថាយើងប្រព្រឹត្តធម៌អញ្ចឹងបានមនុស្សយើងមិនបានចេះតែចង់រកនៅសេចក្តីសុខប៉ុន្តែមិនក៏មានអាធម៌ទាំងអស់ហ្នឹងយើងគួរស្វែងយល់បើយើងចង់បាននៅសេចក្តីសុខតរៀនលះបង់នៅធម៌ទាំងអស់ហ្នឹងបើយើងមិន បើយើងមិនលះបង់គុំសង្ឃឹមថាបានសុខគុំសង្ឃឹមថាមង្គលនឹងចូលមកដល់យើងគឺអត់បានទេអញ្ចឹងដូច្នេះយើងត្រូវកាន់គោលការណ៍ដែលល្អគឺថាកាលណាបើយើងព្យាយាមលះបង់រឿយៗទៅរាល់អកុសលធម៌ដែលចូលមកយើងព្យាយាមលះបង់ហើយក៏សលធម៌ណាដែលមិនទាន់កើតឡើងយើងក៏បីរៀនចម្រើនហើយបានច្រើនហើយចម្រើនយើងសំទុក អកុសលធម៌ណាបើយើងយកបិចមកកត់ទុកមួយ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 ធ្វើអញបានធ្វើអីថ្ងៃនេះបានចម្រើនមេត្តាបានឲ្យសេចក្តីសុខដល់គេមិនចំណែនមិនអាឃាតព្យាបាទដល់គេអូញសំបានច្រើនគឺបានសុខកាន់តែច្រើននៅក្នុងចិត្តនេះគឺជាមង្គលដ៏ឧត្តមសម្រាប់ជីវិតមនុស្សរស់នៅសពថ្ងៃហ្នឹងក៏ដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងថានឹងសេចក្តីព្យាយាមដុតនៅបាបធម៌គឺជាមង្គលដ៏ឧត្តមសូមអនុមោទនា